គេថាអញ្ចឹងខំរៀនទៅប្រឡងចប់ដូចតែមិនតាន់គ្រូណាទេត្រូវមួយផងណាវាចូលចិត្តប្រឆាំងមើលគ្រូទាយយ៉ាងម៉េចណោះនឹងអាហើយអារឿងហ្នឹងមនុស្សគ្រូទាយគេមើលមុខយើងគ្រូទាយគេមើលមុខយើងស្មានមិនថាណាទេដូចអ្នកលោកសួរមុនចូលមេរៀនមានសំណួរនេះដូចអត់យកមកដឹងអត់យកមកមានកណ្ដាសួរម្សិលមិញសួរថាតើសត្វប្រភេទណានេះហ្នឹងសត្វប្រភេទណាអាចរក្សាសិលបានទេណានិយាយរួមទៅសត្វណាក៏ដោយឲ្យតែមានឧបនិស្ស័យក្នុងសិលហ្នឹងគឺអាចរក្សាបានហើយវាលែងតែសត្វតូចតាចពេកដែលវាអត់មានសញ្ញាអីសោះណាអីសារសិលហ្នឹងអ្នកដែលមានបុណ្យបារមីច្រើនដូចសត្វទេតិឆានខ្លះដែលជាពងរបស់ព្រះពោធិសត្វអីហ្នឹងក៏អាចរក្សាសិលដែរទេហើយម្យ៉ាងទៀតសត្វដេតិឆានមានសត្វចតុបាទធ្វើបាទពាហនៈបសាបស័យអាចរសាសិល5បានទេសិល8អាហ្នឹងដូចថាអញ្ចឹងគឺថាវាអាស្រ័យទៅលើឧបនិស្ស័យរបស់សត្វនោះប៉ុន្តែយូរមានមួយវាលែងតែអ្នកសន្សំបារមីដូចជារឿងតម្រៃស្វាហើយនិងសត្វតាទីនោះហ្នឹងគឺព្រះបរមពុរិស័ទសត្វស្វាព្រះបរមពុរិស័ទអីហ្នឹងនេះវាពាក់ព័ន្ធសំណួរទី3នេះតើការពោលពាក្យទេសដៀលអ្នកដតីដូចជាថាលោកបួសហើយរៀនមន្តអាគមស្រោចទឹកជាដើមតើអ្នកដែលទេសដៀលគេដូច្នេះមានទោសដែរឬទេណាទេសដៀលព្រះអង្គសំដែងចេះក្នុងអង្គុត្រនិកាយព្រះអង្គសំដែងថាទេសដៀលបុគ្គលដែលគួរទេសដៀលហើយសរសើរបុគ្គលដែលគួរសរសើរឡើងស្ថានសួគ៌ដោយគេលើកទៅដាក់អង្គណាអញ្ចឹងនឹងសរសើរបុគ្គលដែលគួរសរសើរតេះឌីលបុគ្គលដែលគួរតេះឌីលឡើងឋានសួគ៌ដូចគេលើកទៅដាក់តេះឌីលបុគ្គលដែលគួរសរសើរហើយសរសើរនៅបុគ្គលដែលគួរតេះឌីលធ្លាក់នរកដូចគេច្រានទម្លាក់ស្ដាប់បានទេហ្នឹងពាក្យព្រះអង្គសម្ដែងថាតេះឌីលបុគ្គលដែលគួរតេះឌីលសរសើរបុគ្គលដែលគួរសរសើរឡើងស្ថានសួគ៌ដោយគេលើកទៅដាក់និន្ទាបុគ្គលដែលគួរសរសើរតាមពិតបុគ្គលហ្នឹងល្អគួរសរសើរទេតែយើងទៅតែដៀលហើយបុគ្គលហ្នឹងគួរតែដៀលទេតែយើងទៅជាសរសើរអាហ្នឹងធ្លាក់នរកដោយគេច្រានទម្លាក់ នឹងចង់ពន្យល់ពាក្យហ្នឹងបន្តិចថាស្ទេះដៀលបុគ្គលដែលគួរតែដៀលហ្នឹងឧទាហរណ៍ថាម្ដាយឪពុកព្រៀនបដៅកូនលើកអំពើបុគ្គលណាមួយដែលវាអាក្រក់ដើម្បីកុំឲ្យកូននឹងធ្វើដូចគេណាសូម្បីពធក៏អញ្ចឹងដែរយើងលើកពីទេវតាធ្វើអាក្រក់យើងមិនដែលលើកពីទេវតាធ្វើល្អទេមែនទេនឹងនេះអំពើបែបនេះអាក្រក់យ៉ាងនេះជេរព្រះឬពនាងនាងចិញ្ចាមកតេះឌីលព្រះអង្គជាអំពើអាក្រក់ជាបាបប្រកម្មហ្នឹងគឺជាការតេះឌីលទៅលើអំពើអាក្រក់ប៉ុន្តែប្រយោជន៍មិនមែនចង់បង្អាប់នៅនោះទេគឺដើម្បីកុំឲ្យអ្នកដតីនឹងធ្វើតាមណាហើយដល់ទៅសរសើរវិញឧទាហរណ៍ថាបុគ្គលណាមួយដឹងគុណមាតាបិតាធ្វើល្អខំរៀនខំសូត្រ
នេះជាបុគ្គលល្អគោរពច្បាប់សាលគួរសរសើរមិនបានទីឡើងឋានសួគ៌ថាការដែលយើងសរសើរនេះមានន័យថាឯកភាពឲ្យគេធ្វើល្អម្យ៉ាងទៀតពាក្យសម្ដីដែលយើងសរសើរអំពើល្អនេះធ្វើឲ្យអ្នកដតីក្មេងក្រោយនឹងស្ដាប់ទៅថាអូគួរតែយកតម្រាប់តាមមនុស្សដែលល្អឃើញទេឃើញធ្វើឲ្យគេធ្វើតាមឯងសេចក្តីល្អចុះបើយើងសរសើរបុគ្គលអាក្រក់វិញអញ្ចឹងដល់តែយើងសរសើរបុគ្គលអាក្រក់ធ្វើឲ្យអ្នកតន្ត្រីស្ដាប់ថាអំពើហ្នឹងអាក្រក់មែនប៉ុន្តែគេគ្រប់គ្រងឃើញទេវាទៅជាល្អវាធ្វើឲ្យអ្នកតន្ត្រីហ្នឹងធ្វើអាក្រក់ដែរឃើញទេឃើញអញ្ចឹងទេប៉ុន្តែបើគេធ្វើអាក្រក់ក៏ដោយប៉ុន្តែយើងខឹងហើយក៏ជេរប្រមាថឯងណាអាក្រក់អនុរុអាប្រែកដោយចិត្តអាក្រក់ក៏នៅតែបាបដូចគ្នាជាងបានជានៅក្នុងធម៌វិន័យរបស់ព្រះអង្គវាទីថាឃើញវិខខសងអង្គណាមួយធ្វើខុសដឹងតែខុសប៉ុន្តែវិខខដែលត្រូវចោទទោសអ្នកដតីហ្នឹងត្រូវមើលខ្លួនឯងសិនថាតើចង់ប្រាប់ទោសដល់វិខខដតីហ្នឹងសួរថាតើខ្លួនឯងហ្នឹងមានទោសដែរអត់ណាហ្នឹងយើងមានធ្វើខុសដែរអត់អញ្ចឹងត្រូវជំរះខ្លួនឯងសិនហើយម្យ៉ាងទៀតការដែលយើងនិយាយទោសរបស់វិខខហ្នឹងដាស់តឿនវិខខហ្នឹងតើនិយាយដោយចិត្តអីឬក៏ដើម្បីលើកថាមានអ្នកថាខ្លួនឯងវាក្រាន់បើជាងគេគេនឹងវាអាក្រក់អញ្ចឹងចុះបន្តបង្អាប់គ្នាខុសហើយបង្អាប់ឲ្យងើបមុខមិនរួចបើឃើញតែចិត្តខ្លួនឯងអញ្ចឹងមិនត្រូវនិយាយទេណាត្រូវលើកទោសវិខខនោះដោយមេត្តាដោយនឹកចង់ថាចង់ឲ្យគេកែប្រែឲ្យល្អរួចផុតអំពីអកុសលឬថាបើដឹងថានៅនឹងពិបាកនិយាយយើងអាចលើកកំហុសអ្នកនឹងមែនប៉ុន្តែដើម្បីកុំឲ្យអ្នកផ្សេងនឹងធ្វើតាមជាការអនុគ្រោះបាបមកពីណាបើចិត្តមេត្តាណោះនឹងគឺដើម្បីកុំឲ្យអ្នកដតីនឹងយល់ខុសណាប៉ុន្តែបើមានអាកំណត់ថាបង្អាប់គេទៅដើម្បីឲ្យខ្លួនឯងនឹងវាខ្ពស់អានឹងគឺជាអកុសលយល់ថាម៉េចណានឹងហើយបើក្នុងសង្គមមួយសរសើរពីរឿងល្អពីរឿងប្រព្រឹត្តល្អតែដេលរឿងអាក្រក់អានឹងមិនធ្វើឲ្យមនុស្សភ្លើកភ្លើនប្រមាណទេបើយើងសរសើរតែរឿងលុយរឿងកាក់រឿងហឺហារឿងឡានថ្មីរឿងអីអីមនុស្សប្រកួតប្រជែងភ្លេចគុណធម៌អស់ណាអញ្ចឹងបានមកវឹកដីឡើងថ្លៃហាមស្រាប់ទេសូម្បីអ្នកជីកឡានទៅស្ដាប់ធម៌ជាមួយអាត្មានឹងនិយាយទៅរឿងដីឡើងថ្លៃអូចេះបដិជាតិមិននោះមានអីដកដីចុះគ្រប់នឹងណាមកថាគួរលើកពីគុណធម៌គួរលើកពីចរិយាធម៌ក្មេងណាដែលខំសិក្សារៀនសូត្រយើងលើកកម្ពស់លើកសរសើរអីចឹងទៅឲ្យវាសម្បូរអាការសរសើរសេចក្តីល្អមែនទេហ្នឹងហើយទៅនោះគាត់មានអូយចេះចោះចេះចោះអញ្ចឹងមនុស្សធ្វើការដើម្បីមានអត់មានធ្វើការដើម្បីគុណធម៌សោះណោះហ្នឹងហើយណែតាគ្នាធ្វើមានហ្នឹងសេមេរៀនចឹងណែមានហ្នឹងមានកដាស់ហ្នឹងហេតុនាំឲ្យកើតលោភមូលចិត្ត4យ៉ាងមានលោភមូលចិត្ត4ហ្នឹងមានតែមូលហេតុហ្នឹងវាមាន4នាំឲ្យកើតលោភមូលចិត្តទាំង8ហ្នឹងណែទី1គឺលោភៈបរិវារកម្មៈបដិសន្ធិកតាណាលោភៈបរិវារកម្មៈបដិសន្ធិកតាមើលញាតិញោមថាតាមមួយមើលលោភៈបរិវារ
កម្មបដិសន្ធិកតាដល់ទៀតលោភៈណាលោភៈបរិវារៈកម្មបដិសន្ធិកតាហ្នឹងចេះចេះអានបាលីអស់ហើយបងប្អូនគ្នាកបាលីថាម៉េចកខកខងចឆជឈញញហ្នឹងហើយដថអីដូដែធោណចេះសន្ធឹកហ្នឹងហើយហើយតថតូធោណូបផពផមហ្នឹងចេះអស់ហើយហ្នឹងនឹងហើយដែលយើងកខកខងោដែលយើងរាប់កខកិខៈអញ្ចឹងទៅណាណាកខកិខៈងៈចាឆៈចិជិញៈដថតិធនៈតថតិធនៈបពៈពិភិមិយរៈលវៈសហលអង្គណាបល័យស្រៈបល័យមានតែ8ឯងស្រួលតើអាអាអ៊ីអ៊ីអ៊ូអ៊ូអេអោតែប៉ុណ្ណឹងទេអត់ពិបាកទេវាមានស្រៈពេញតួនិងស្រៈនិស្ស័យនឹងអាអ៊ីអ៊ីអ៊ូអ៊ូអេអោនឹងអេអោដូចអេវមេសុតាំងមិនអែវមៃសុតាំងឯណាអេអេបូរ៉ានសុតអែវមៃអែនឹងវាខ្លាយជាភាសាខ្មែរហើយណានឹងពីសុតាំងបារាណអែវមៃសុតាំងណាតាមពិតអានអេបានត្រូវណាអេអេនឹងអែណានោះប៉ុន្តែវាខ្លាយមកខ្មែរអែហើយបល័យវាយ៉ាប់អានត្រង់ឲ្យវាមានតម្រួតច្រើនញាតិញោមវាយ៉ាប់យ៉ាប់ចាំអាកន្លែងតម្រួតហ្នឹងឯងមែនទេហ្នឹងហើយអឺញាតិញោមសង្កេតមើលទៅបើសិនជានៅខាងក្រោយខាងក្រោយវាហ្នឹងវាអត់មានតម្រួតទេគឺវាចេញសំឡេងដូចញាតិញោមថាអបាញ់មិញអញ្ចឹងដូចជាលោស្រអោលោណាលក្ខហ្នឹងស្រអោលោហើយភៈហ្នឹងតាមធម្មតាភោភៈអញ្ចឹងវានៅជាភៈធម្មតាហើយបៈបបល័យថាបៈនិយាយឃើញវានៅរំលែកដើមហ៎ណាហើយរៈហ្នឹងតាមពិតរិប៉ុន្តែដោយសារមានបៈនៅខាងដើមដែលជាអខោសៈសំឡេងទៀតអាមិនកកកងហ្នឹងវាទៅជារៈទៅវិញរៈហ្នឹងទៅជារៈសំឡេងតូចវិញហើយរៈវាមិនវាទេវាវាឆ្លងមកវាព្រោះអកោសៈហ្នឹងអាចទាញសំឡេងបានទី2ទៅ3តគ្នាប៉ុន្តែមានសំឡេងចិញ្ញៈដែលគេទាញអត់បានដូចជាចិញ្ញៈទីទី3ទី4នៅក្នុងវគ្គក្នុងវគ្គមួយមួយមាន5កខកខងអញ្ចឹងក្នុងមួយវគ្គវាមាន5អាទី3ទី4អសអី
សអីកខណាគឺកកខណាកខជោឈោដោធោតោធោពោភោណាអាទី3ទី4ទី3ទី4រហូតហ្នឹងគេទាញអត់បានសំឡេងយ៉ាងម៉េចនៅជាយ៉ាងនោះដោយពាក្យថាអពាក្យអីពាក្យអនាគាណាមានអនាគាទេនៅតែជាអនាអនាអាយនៅតែគាទៅវិញអត់ការទេឬក៏ដូចជាពាក្យសង្ឃាណាសង្ឃាណាបើពាក្យក្រៅពីហ្នឹងបោះពីបាលីយើងហ្នឹងគិតតាមភាសាខ្មែរបើភាសាបរទេសវាអត់មានអ៊ីមានអាអត់មានអ៊ីទេមានតែអាទាំងអស់ពុទ្ធាធម្មាណាពុទ្ធាធម្មាហើយអត់មានអត់មានអេទេមានតែអ៊ីអ៊ីណាពុទ្ធំសរណំកច្ឆាមិអីទេអីទេពិសុបកវាមិនផឹកមិនភគវេរិភគវាអរំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោស្រធានណែហើយឥណ្ឌីអីនិយាយរំលតាំងវាមានតែអាហើយនឹងអ៊ីអ៊ីអញ្ចឹងទៅអត់មានអត់មានអេទេអត់មានអេទេយើងមិនខុសគេប៉ុណ្ណឹងណែហើយដូចភាសាអង់គ្លេសខ្លះដែរវាទៅប្រកបដូចមានពាក្យ voice វ័យខាងដើមទៅវាមានអាស្រៈនៅខាងចុងវាទៅភ្ជាប់ voice of អាយ៉ាបលៃហ្នឹងចឹងកាលណាមានតម្រួតនៅខាងចុងគឺតែងតែយកព្យញ្ជនៈខាងដើមយកទៅផ្គាក់ធ្វើភ្ជាប់គ្នាដូចលោភៈនិងទុក្ខតេបរិវាររដដដកនឹងមោជើងមោហ្នឹងវាអត់នៅកៈទេព្រោះសារនៅខាងក្រោយវានឹងមានមោជើងមោតែបើអត់មានជើងមោទេនៅជាកមៈហ្នឹងតែតែដល់មានជើងមោកម្មត្រូវយកអាចិញ្ញៈបតប់នេះយកទៅណាប្រកបយកទៅប្រកបជាមួយកម្មហើយគេហៅថាសង្យោគៈសង្យោគៈហ្នឹងជាញ្ញៈជាញ្ញៈតម្រួតកម្មមៈដល់កម្មហ្នឹងវាអស់មោមួយហ្នឹងណាកនឹងមោកម្មកនឹងមៈហ្នឹងកម្មអញ្ចឹងវាអស់ហើយមោខាងលើហ្នឹងអស់សំឡេងហើយហើយមៈហ្នឹងចេញពីជើងវាជាប្រាប់ហែហែទៅគីឡូចេះជាមុនណោះចូលចិត្តឲ្យប្រាប់ឬក៏ចូលចិត្តឲ្យមិនប្រាប់ហ្នឹងមៈហើយបដិបងនេះវាអត់មានចិញ្ញៈតម្រួតនៅខាងចុងវានៅចិញ្ញសម្លេងដើមរបស់វាកេងប៉ែនឹងហើយដេដេនឹងវាអត់ទៅដេសអញ្ចឹងឯងអត់មានឯងគឺដេតទេដោយសារសនៅខាងចុងនោះវាអត់ត្រួតទេប៉ុន្តែដល់នៅបន្ទាប់ពីសវានោមានណោជាងធោអញ្ចឹងសត្រូវទៅសកត់លើណោសាន់ឃើញទេសាន់សាន់អស់ណោហើយធីនឹងចិញ្ញពីជើងធីកតាហ្នឹងកតាឃើញទេបើវាអត់មានស្អីតម្រួតនៅពីខាងចុងទេចេញសំឡេងរបស់វាធម្មតាកតាស្រួលទេ
ឃើញស្រួលទេស្រួលនៅអើស្រួលហើយនឹងឥឡូវពយល់ពាក្យធម៌ម្ដងថាលោភៈបរិវារៈកម្មៈបដិសន្ធិកតាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារដូចមិនដឹងថាបរិវារបរិវារអ្នកដែលនៅជុំជុំវិញនឹងហើយហោមពាត់ជុំវិញហ្នឹងអានឹងបរិវារបរិហ្នឹងជុំវិញអានេះអញ្ចេះឧទាហរណ៍ថាការដែលធ្វើបុណ្យហ្នឹងកម្មក្នុងទីនេះគឺបើកើតជាមនុស្សបដិសន្ធិដោយកម្មដែលបរិបោដោយលោភៈជាបរិវារហ្នឹងគឺសំដៅកម្មពីអតីតជាតិអញ្ចឹងណាកម្មជាកុសលពីអតីតជាតិហ្នឹងបើយើងសម្រាប់យើងដែលសបោលោភៈជាតិនេះណាណែហេតុអីបានជាសបោលោភៈថាមកពីយើងបដិសន្ធិដោយកម្មដែលសម្បូរដោយវាមិនមែនពេលបដិសន្ធិនឹងសម្បូរទេគឺថាកម្មដែលបញ្ជូនឲ្យយើងមកកើតហ្នឹងណាកម្មហ្នឹងវាសម្បូរដោយលោភៈនៅជុំវិញប្រតិហេតុជាតិមុនហ្នឹងយើងធ្វើអីធ្វើបុណ្យហើយឮគេប្រាប់ថាកាលណាធ្វើបុណ្យទៅនាំឲ្យមានទ្រព្យសម្បត្តិច្រើននាំឲ្យមានរូបស្អាតអញ្ចឹងណានឹងដល់ស្ដាប់ទៅជ្រះថ្លាប៉ុន្តែនឹកប្រាថ្នាធ្វើបុណ្យហើយប្រាថ្នាសូមឲ្យអញនឹងមានរូបល្អសូមឲ្យអញនឹងមាននេះមាននោះនឹងអាសុំប្រាថ្នាហ្នឹងឲ្យលោភៈប៉ុន្តែជាបុណ្យឃើញទេពេលធ្វើជាបុណ្យប៉ុន្តែមុនធ្វើប្រាថ្នាធ្វើបុណ្យហើយប្រាថ្នាទៀតឃើញវានៅជុំវិញឯងឃើញអាការប្រាថ្នានៅជុំវិញឯងឃើញទេមុននឹងធ្វើអូសូមឲ្យបានចេញលោកបួងសួងបណ្ដាបាទលោកអាពេលបួងសួងហ្នឹងឲ្យលោភៈប៉ុន្តែពេលដែលដាក់ហ្នឹងក៏សល់ឃើញទេជាកោសាធ្វើឲ្យប្រាថ្នាទៀតខ្លោះណាឃើញហើយសូមឲ្យទួនចង្គំគ្រប់គ្នាហ្នឹងលោកប្រាក់ធៀបអីទេយល់ទេហ្នឹងហើយលោកភៈជាបរិវារមានន័យប្រាថ្នាច្រើននៅវាជាប់ជាពាក់ច្រើនប៉ុន្តែប៉ុននឹងដល់ប៉ុននឹងបញ្ជូនមកកើតជាមនុស្សអាបុណ្យដែលធ្វើហ្នឹងឯងប៉ុន្តែពេលដែលធ្វើហ្នឹងវាមានលោភៈជាបរិវារលោភៈកម្មមុនហ្នឹងក៏មានខាងក្រោយហ្នឹងក៏មានណាប៉ុន្តែវានៅតែជាបុណ្យអញ្ចឹងដល់ពេលបដិសន្ធិមកមនុស្សហ្នឹងកំណាញ់ច្រើនពូណាហើយស្រឡាញ់ច្រើនចូលចិត្តអានេះក៏ចូលចិត្តអានោះក៏ចូលចិត្តហៅទៅវត្តឯងងាយទៅណោះនឹងនៅអ៊ីអឺច្រើនមិនងាយចង់ចាស់មែនទេនឹងមកពីអីមកពីមុនក៏ប្រាថ្នាតែរឿងស្អាតនឹងឯងនឹងបន់នឹងបញ្ជូនមកយូរផ្លិចទាំងបន់នឹងទៀតណាយល់ទេចឹងនឹងហើយចឹងបានថាកុំប្រាថ្នាចឹងពេកចឹងបានសម័យព្រះគេធ្វើបន់ណាគេប្រាថ្នាព្រោះណាគេប្រាថ្នាអញ្ចឹងថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនទានដែលខ្ញុំកណាបានធ្វើហើយនេះខ្ញុំកណាមិនបានប្រាថ្នាឋានសួគ៌ឋានសុខអីទេតែសូមឲ្យបានចំណែកនៃធម៌ដែលលោកម្ចាស់ឃើញហើយមានន័យថាលោកម្ចាស់ឃើញនូវធម៌ណាសូមឲ្យខ្ញុំកណានឹងបានចំណែកនៃធម៌នោះអញ្ចឹងណាគេប្រាថ្នាអញ្ចឹងហើយមិនកើតចិត្តណាណាសូមមានភត្រាដូចចាន់ពេញបរមីរកណាឃើញហើយតែងស្លុតស្មារតីមិនចឹងទេ
វាបានមិនថាអត់ទេដូចយើងមានលុយអញ្ចឹងបើកាលណាយើងយកលុយទៅធ្វើរបស់ល្អមានប្រយោជន៍កាលណាយកលុយហ្នឹងយកទៅធ្វើអីផ្សេងវាមិនមែនត្រឹមតែអស់ប្រយោជន៍ទេខូចខ្លួនទៀតផងមែនទេមែនមែននឹងដល់រឿងប្រាថ្នាហ្នឹងឃើញដូចរឿងនាងឧមាតន្តីពីដើមឡើយនាងកូនអ្នកក្រដល់តែឃើញគេបង់គេស្លៀកអាសម្ពុតកម្មពលល្អតម្លៃមួយសែនហ្នឹងវាស្រឡាញ់អូយពួកឯងកូនអ្នកក្រអត់បានទៅស៊ីឈ្នួលគេ3ឆ្នាំបានសម្ពុតពីគូហ្នឹងមកតាមផ្លូវព្រះបជាកពុនមួយអង្គទៅចោលលួចជីវរលោកអស់ប្លន់យកអស់អាចោលនោះយ៉ាប់ទៀតប្លន់អីប្លន់មកប្លន់លោកប្លន់លឹកអស់អាលេងស្រាប់យកអស់អាលេងទៅមកហ្នឹងដល់លោកមានអីចូលទៅព្រៃទៅយកស្លឹកឈើយកមកបាំងអញ្ចឹងមកនាងមកតាមផ្លូវឃើញលោកអត់មានជីវរអញ្ចឹងក៏ប្រកេនមួយទៅតែប្រកេនមួយឃើញលោកស្លៀកពាក់ស្អាតណាប្រកេនមួយទៀតគិតថាអាត្មាអញតែវាធ្លាក់ខ្លួនក្រលំបាកមកវាខ្វះបន3ឆ្នាំនេះស្លៀកក៏មិនបានប្រមាណទេប៉ុន្តែធ្វើបន់បានច្រើនជាងហ្នឹងណាដល់ឃើញលោកស្លៀកទៅវាស្អាតប្រកេនទាំងអស់ទៅប្រាថ្នាថាកើតជាតិណាណាសូមឲ្យមានរូបស្អាតប្រោះណាឃើញហើយកុំឲ្យទុបស្មារតីបានហ្នឹងប្រាថ្នាហ្នឹងអាបានមែនឃើញទេបានទៅបដិសន្ធិក្នុងផ្ទះអ្នកមានស្ដុកស្ដំណាព្រះមហាសាលទេហើយកើតមកស្អាតគេដាក់ឈ្មោះឲ្យថាស្រីកែវស្រីកែវនោះគឺថាកើតមកមានពលឺស្អាតនោះស្អាតប្រុសនឹងមានតែឪពុកមួយទេទៅទុកស្មារតីបានក្រៅពីឪពុកទុនជង្គង់ទាំងអស់ឃើញបានទេហើយល្បីរឿងស្អាតដល់ពរាជាពរាជាបញ្ជូនឲ្យព្រាមដែលអ្នកមើលលក្ខណៈស្រីស្អាតល្អល្អមិនល្អហ្នឹង4 5អ្នកមកដល់ហ្នឹងឪពុកហ្នឹងឮថាពរាជាឲ្យមើលវាត្រេកអរដែរណាបានកូនទៅធ្វើមហេសីស្ដេចហ៎ណោះហ្នឹងហើយហើយដល់តែឲ្យកូនតែងខ្លួនឲ្យស្អាតដើម្បីចេញមកទទួលប៉ិនមុនកូនចេញមកហ្នឹងលើកអាហារលើកអីយកមកជូនព្រាមនឹងវិសាក្រណនាងនោះចេញមកខ្លះក្រណកលេចមើលយកបាយមកដាក់មាត់ដល់ហាមាត់ចឹងទៅហើយខ្លះទៀតជាប់កាយដែរបាយដាក់លើក្បាលលើខ្លះទៀតយកបាយមកយកហ៊ុនតិចមើលវែងអត់ទៅណាល្អស្អាតពេកវែងមែនហើយនាងនោះឃើញចឹងស្ដីឲ្យមនុស្សថោកទៀបគ្មានដឹងអីហើយពុកទៅយកមនុស្សអីឈួតឈួតចឹងមកឯនោះដល់នាងនោះថាភ្ញាក់ប្រើតមកអូនិយាយចំរឿងរស់បានរង្វាន់ណាអញ្ចឹងមកខ្លះចង់និយាយថាហ្នឹងកម្មដែលមានលោភៈជាបរិបរិវារបានអញ្ចឹងមែនឃើញទេធ្វើគេទុកស្មារតីមិនបានអញ្ចឹងគេឲ្យឈ្មោះថ្មីព្រាមប្រមាណអ្នកហ្នឹងទៅវិញទូលបរិជាបរិជាសួរមិនថារឿងនាងហ្នឹងល្អណាកុហកព្រះជាបណ្ដោយអូកុំអីបងអើយស្រីស្រីបីសាទេនឹងទៅយកម្បានទេចង្រៃអត្តបាទនឹងក្រោយមកក៏ជួបគូគេស្អាតប៉ុណ្ណាក៏ដោយក៏នៅតែមានគូគេដែរគូគេអាចទុកទល់បានអញ្ចឹងណាអញ្ចឹងណាកណាតែមួយ
ងាប់ពីនឹងទៅអត់តន់ទៅណាទេកើតមកជាតិក្រោយទៀតស្អាតទៀតអាយុ40នៅដូចកមុំអញ្ចឹងប៉ុននឹងមិនឲ្យតែមួយជាតិទេវាឲ្យច្រើនជាតិប៉ុន្តែទុកទោសណាមានប្តីមួយចឹងទៅឆ្លោះគ្នាជាមួយប្តីមានកូនមួយណាកូនមួយរត់ចោលប្តីទៅក្រោយមកឆ្លាញ់ចោលណាទៅឆ្លាញ់ចោលបានកូនមួយទៀតបានកូនស្រីមួយទៀតហើយឆ្លោះគ្នាជាមួយប្តីហ្នឹងចាប់អាកូននោះបោកបោកទៅបែកក្បាលតែវាមិនងាប់ឯណាបែកច្រឡត់ស្បែកចេញពីហ្នឹងមកទៀតថ្ងៃក្រោយកប់ជួនអីអាកូនមុនហើយនិងកូនក្រោយនឹងជួបគ្នាស្រឡាញ់គ្នាយល់ប្តីពន្ធអីខ្លួនឯងដើរដើរយូរយូរទៅមានប្រុសមកសន្ធឹកទៀតចឹងទៅប្រហែលជា6 7 10ឆ្នាំក្រោយមកទៅជួបកូនខ្លួនឯងច្បងហ្នឹងស្រឡាញ់គ្នាទៀតស្រឡាញ់មួយកូនខ្លួនឯងហ្នឹងអីខ្លួនឯងមិននឹកខ្ញង់ឡើយនោះយកប្តីរួមគ្នាជាមួយកូនខ្លួនឯងហ្នឹងអាកូនខ្លួនឯងយកគ្នាជាប្តីប្រពន្ធខ្លួនឯងទៅយកអាកូនខ្លួនឯងហ្នឹងជាប្តីទៀតដល់ប្តីអត់នៅរកចៃឲ្យគ្នាវេកក្បាលឲ្យគ្នាដល់វេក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 ទៅចុះក្បាលនោះស្អីនាងកូននឹងនិយាយប្រាប់ថាម៉ែខ្ញុំនឹងចិត្តអាក្រក់ណាស់ការពុកនិយាយប្រាប់ថាវាក្មេងឆ្លោះគ្នាជាមួយគាត់ចាប់ខ្ញុំបោកដឹងខ្លួនកូនឯងហើយស៊ើបស៊ើបទៅប្តីនោះកូនឯងទៀតបាននិយាយពាក្យថាស្អប់ណាស់អាស្នេហានេះស្អប់ណាស់អាកាមគុណនេះតាំងពីដឹងមកទេអញ្ចឹងឯងបានជានាងចុងក្រោយជាតិចុងក្រោយបានមកជាព្រះនាងអបុលវណ្ណាសាវកឆ្វេងខាងស្រីអ្នកមានរិទ្ធហ្នឹងកាត់ជាតិណាក៏ស្អាតដែរមកជាអបុលវណ្ណាស្អាតទៀតប្រុសប្រុសតាមស្រឡាញ់ព្រះនាងអត់យកប្តីវាជាប់អាប្រាថ្នាថាស្អប់អាតណ្ហាហ្នឹងណានាំឲ្យខ្លួនឯងលងខ្លួនអញ្ចឹងហើយប៉ុន្តែវាមានបាបកម្មគេនេះធ្វើឲ្យគេឆ្លក់វង្វេងមកសូម្បីបានមកជាព្រះអរហន្តីនៅតែត្រូវគេចាប់លោកចឹងវាមានបន់ឲ្យប៉ុន្តែបាបក៏ឲ្យដែរយល់អាត្មាមិនមកមួមួបានហើយកុំអាត្មាសូត្រធោះខុសនោះយល់ទេហ្នឹងអានឹងនិយាយពីកម្មដែលមានលោភៈជាបរិបរិវារហ្នឹងហើយធ្វើវាមិនស្មោះតែរឿងបន់វាជាចង់បាននេះចង់បាននោះច្រើនទី2លោភៈឧសនៈភវតោចវនតាណាយើងមើលពាក្យបាលីហ្នឹងលោលោហើយភៈហ្នឹងនៅដដែលឧហ្នឹងដល់វាមានអសជើងសអញ្ចឹងយើងត្រូវអានឧអសឧហ្នឹងហើយនៅសល់ជើងសមួយទៀតដោយសារខាងក្រោយហ្នឹងវាមានតម្រួតគ្នាអញ្ចឹងអញ្ចឹងយកសិនជើងសទៅសកត់លើណូមួយទៀតឃើញទេអូសាន់ណាអូសាន់ណាហើយដល់នោះវាអត់មានស្អីត្រួតទេភវតោចវនតាណាលោភៈអូសាន់ភវតោចវនតាលើអានតែមើលលោភៈអូសាន់ភវតោចវនតាអាថាខ្លួនឯង1 2 3ចាក់ពីអ្នកតាមិនណែលោភៈឧសនៈភវតោចវនតា
ឧស្សនៈមិនអ្នកទេដោយសារអសសសំលេងទៀបវាទាញទាញទៅជាអ្នកអញ្ចឹងណានឹងឧស្សនៈមិនឧស្សនៈឯណាឧស្សនៈកាលណាសកតត្រូវយូបើយើងសូត្រលោភៈឧស្សនៈភវៈតោចវៈនតាណាសំលេងកាលណាសកតជាមួយស្មាសម្រាប់សូត្រណាលោភៈឧស្សនៈភវៈតោចវៈនតាអញ្ចឹងកាលតោតាវិញហើយកាលណាអត់មានស្រៈអាស្រៈអោស្រៈអេទេខ្លីខ្លីណាហើយកាលណាតម្រួតសកតយូលោភៈឧស្សអភៈនឹងខ្លីលោភៈឧស្សនៈភវៈអូហើយនឹងសន្នឹងវិញឃើញទេសកតលោភៈឧស្សនៈភវៈតោចវេនតាចវៈនៈស្មើគ្នាខ្លីខ្លីឃើញទេចវៈនតាណាចតចៈភុគដែលច្រើនទៅដោយលោភៈណាចតនឹងប្រែតែមិនចតស្លាប់ណាប្រតិសន្ធិបានចាប់កំណើតហ្នឹងហើយច្រឡំមាត់ណាច្រឡំឯងចតិនឹងប្រែថាស្លាប់ប្រែថាងប់ប្រែថាខ្សៃប្រែថាមរណៈប្រែថាអនិច្ចធម្មប្រែថាទីបង្គត់ប្រែថាសុគត់ប្រែថាបរិណពានបានណាចតិនឹងគឺឃ្លាតចាកពិភពបើប្រែចំពាក្យថាឃ្លាតចាកភពនឹងមានគ្លៀតចៈភពមួយអានឹងគេហៅថាចតិណាចតិដែលយើងហៅថាចយត់នោះទេពចយត់នោះដែលលើហ្នឹងចយត់ហ្នឹងគឺវាចតិចៈភពគឺស្លាប់ហ្នឹងឯងហ្នឹងឯងចយត់ចតិចៈភពដែលច្រើនទៅដោយលោភៈសារណំកត់សSarana Gathami Sundam Saranam Gathami